ឥឡូវគាត់ជនជាតិកូរ៉េហ្មងណាអូនណា បាទ។ បាទឥឡូវមកនៅខ្មែរយូរចេះខ្មែរអង្រិលឥឡូវគាត់សាក់អឺសាក់ចាចាងមើលស្នាដៃខ្មែរអ្នកធ្វើ នៅខ្មែរមួយឆ្នាំហើយ។ អឺអូមកខ្មែរយូរដល់ចឹងចេះច្រើនមើលញ៉ាំមើលមិនដែរចាចាងខ្មែរអ្នកធ្វើឆ្ងាញ់អត់ ដូចគ្នាហ្មង ដូចគ្នាដូចនៅកូរ៉េអឺ ញ៉ាំ ឆ្ងាញ់អរគុណច្រើននៅហ្នឹងក៏មានអើយតុកពូគីក៏មានដែរ មែន អឺតុកពូគីអឺគីមបាប់អីចែកចេះធ្វើទាំងអស់ មកពីណា អ្នកគ្រូកូរ៉េបង្រៀន យ៉ា ឆ្ងាញ់ចាអូឆ្ងាញ់ វាឆ្ងាញ់ ចាគីមជីក៏មានដែរណា មែន ហឹមចង់ញ៉ាំឲ្យគេយកមកឲ្យ ចាំស្អែក ចាំស្អែកហ៎ ស្អែកមែន យើងយើងលក់បែបសាច់អាំងបែបកូរ៉េ ឥឡូវកំពុងញ៉ាំបាយ អូឥឡូវកំពុងញ៉ាំហើយច្រើនមុខអា ឆ្អែតពេក ឆ្អែតមកថាសមកថាសម្នាក់រឿងអីមិនឆ្អែតនោះមីក្លុកឡើងពេញពេញថាសអូនមិនដែរអូន បាទញ៉ាំវាប្លែក ប្លែកឆ្ងាញ់ណាអរគុណច្រើនអត់ដែរញ៉ាំពីមុនមកតែដាក់ទៅរសជាតិវាឆ្ងាញ់ណា